សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Link of Love ថ្ងៃនេះខ្ញុំសូមចែករំលែកអ្នកទាំងអស់គ្នារបៀបការពារភ្ញៀវគោចឹងថ្ងៃនេះគឺខ្ញុំមកលក្ខណៈជា indoor តិចតឹងណាថ្ងៃរាល់ដងគឺយើងថត outdoor អញ្ចឹងមុននឹងខ្ញុំចូលទៅដល់ topic គឺខ្ញុំសូមចែករំលែកដំណឹងល្អមួយជូនអ្នកទាំងអស់គ្នាគឺខ្ញុំមានការ give away បិច5ដងតែបិចហ្នឹងគឺយើងអាចឆ្លាក់ឈ្មោះអ្នកទាំងអស់គ្នានៅលើបិចហ្នឹងទៅជាវត្ថុអនុស្សាវរីយ៍ផងដែរអញ្ចឹងដើម្បីទទួលបានកាដូហ្នឹងគឺយើងមានលក្ខខណ្ឌ3ទី1អ្នកទាំងអស់គ្នាចូលទៅក្នុង YouTube subscribe ហើយបន្តមកអ្នកទាំងអស់គ្នាធ្វើការ screenshot ផុសចូលទៅក្នុង comment ហើយទី3អ្នកទាំងអស់គ្នាធ្វើការ share វីដេអូមួយវីដេអូដែលខ្ញុំផុសថា give away ហ្នឹងជា public mention មិត្តភក្តិចំនួន3នាក់អញ្ចឹងខ្ញុំនឹងធ្វើការចាប់រង្វាន់បិចហ្នឹង fan ទាំងអស់នៅថ្ងៃនៅខែក្រោយថ្ងៃទី15ខែសីហាដោយអ្នកទាំងអស់គ្នាបានដឹងអញ្ចឹងក្នុងការដែលភ្ញៀវទេសចរគាត់មកលេងប្រទេសយើងគឺគាត់តែងតែចង់បានការសប្បាយរីករាយហើយនឹងស្នាមញញឹមត្រឡប់ទៅគាត់វិញហើយត្រឡប់ទៅផ្ទះវិញតែគាត់មានពេលវេលាខ្លីអញ្ចឹងក្នុងនាមជាអ្នកទេសចរម្នាក់គឺយើងមានតួនាទីក្នុងការដែលឲ្យគាត់មានសប្បាយចិត្តហើយនឹងយកស្នាមញញឹមត្រឡប់ទៅផ្ទះវិញតែដូចខ្ញុំនិយាយអញ្ចឹងការយើងដើរភ្ញៀវមិនមែនដើរភ្ញៀវតែម្នាក់ឬក៏ពីរនាក់ឯងមានពេលខ្លះក៏យើងដើរភ្ញៀវជាលក្ខណៈក្រុមដែរហើយវាតែតែមានភ្ញៀវប្រភេទច្រើនប្រភេទមែនតើជាពិសេសគឺភ្ញៀវកូននៅក្នុងនោះដែលធ្វើឲ្យអាចធ្វើឲ្យក្នុងក្រុមមួយហ្នឹងរួនហ្មងធួមួយហ្នឹងគឺអត់សប្បាយចិត្តទេអញ្ចឹងខ្ញុំសូមលើកបទពិសោធន៍របស់ខ្ញុំចាក់ស្ដែងផ្ទាល់ដែលខ្ញុំបានមានបទពិសោធន៍ដើរភ្ញៀវកាលពីឆ្នាំឆ្នាំទៅយកភ្ញៀវទៅក្នុងក្រុមភ្ញៀវមួយក្រុមហ្នឹងគឺចំនួន7នាក់កាលខ្ញុំចាំហើយនៅក្នុងចំណោមភ្ញៀវហ្នឹងគឺគាត់អត់លីសិនយើងមានភ្ញៀវម្នាក់ហ្នឹងគឺគាត់និយាយថាគាត់រៀងក្មេងជាងក្នុងភ្ញៀវដតៃទៀតចឹងណាអញ្ចឹងអារីអាចរបស់គាត់ចេញមកគឺមើលរៀងហៅថាអត់សូវជាយកចិត្តទុកដាក់នឹងស្ដាប់យើងទេយីទៅអត់ស្ដាប់ guide សោះតែម្ដងទោះបីជាយើងជិះយើង intro គាត់ structure គាត់ប្រាប់ថាអូខេតែយើងជិះទៅផ្លូវនឹងភូមិនឹងយើងត្រូវជិះកាត់អីខ្លះហើយយើងហាមអីខ្លះហាមវ៉ាហាមចែងផ្លូវគេហើយយើងត្រូវនៅ behind guide រហូតហើយខ្ញុំអាចនឹងសញ្ញោដៃបាត់ឆ្វេងបាត់ស្ដាំយីទៅយើង structure ឲ្យគាត់ឲ្យអស់ឲ្យ everything គឺអូខេហើយតែដល់ពេលចាក់ស្ដាយយើងទៅដល់ភូមិក៏អត់ស្ដាប់យើងទេគឺគាត់ជិះយើងបោះហោះកង់គាត់ជិះយើងវ៉ាគេវ៉ាអីចឹងណានិយាយដល់ reaction នឹងជាងមកគឺយើងដឹងថាភ្ញៀវនឹងគឺគាត់កំពុងតែកោយើងអញ្ចឹងហើយវាពពាយើងត្រូវមានវិធីសាស្ត្រក្នុងការ control អា situation មួយហ្នឹងណាហើយខ្ញុំសូមលើកឧទាហរណ៍ទី2បបិសោដែលខ្ញុំដើរភ្ញៀវគ្រប់ដែរគឺគាត់កោរឿងមកហូបមកហូបជាទូទៅពេលដែលយើងទៅដល់ restaurant យើងធ្វើការ call កក់គេមុនហើយយើងត្រូវសួរភ្ញៀវទាំងអស់ថាគាត់នឹងតមអីអត់ញ៉ាំប្រទេសអត់ញ៉ាំហិលអត់ញ៉ាំគ្រឿងសមុទ្រអត់ញ៉ាំអីមួយចឹងណាចឹងគឺយើងបានទទួលព័ត៌មាននឹងអស់ហើយយើងក៏បានគេបាយទៅ restaurant ដែរតែពេលដែលមកហូបមកដល់គឺគាត់អត់សប្បាយចិត្តទៅនឹងមកហូបរបស់គាត់ថាអូមកហូបនឹងប្រៃពេកហិលពេកអីចឹងទាំងការប៉ាត់មកហូបនឹងអត់មានប្រទេសអត់មានម្រេចអីសោះតែម្ដងហើយដល់ពេលយើងភ្លក់ទៅក៏អត់មានប្រៃអីដែរចឹងយើងក៏អាចដឹងទៀតថាគាត់នឹងគឺកំពុងតែចង់កោយើងដូចគ្នាអញ្ចឹងសម្រាប់បទពិសោធន៍របស់ខ្ញុំហើយជាដំណោះស្រាយជារួមអ្នកទាំងអស់គ្នាទី1ឥឡូវអ្នកទាំងអស់គ្នាព្យាយាមហៅថា get attention ទៅគាត់នឹងឯង personal talk ទី1ខ្ញុំនិយាយថា personal talk ទីជាមួយគាត់ដើម្បីឲ្យសួរគាត់ឲ្យច្បាស់ detail ថាគាត់នឹងចង់បានអីអាចថាមានអីដែលថាប៉ះពាល់គាត់អាចសុំ drink ផ្សេងទៀតឬក៏ដូរមកហូបដូរអីឲ្យគាត់ចឹងណានឹងឯងចឹងទី1គឺ personal talk មួយគាត់ដើម្បីឲ្យយើងដកយកសាច់រឿងបន្ថែមពេលខ្លះទៅគាត់មានរឿងអីគឺយើងក៏ចង់និយាយជាមួយគាត់ផ្ទាល់ទី2គឺយើង get attention ទៅគាត់ហ្នឹងហើយ I get attention ហ្នឹងគឺយើងសម្ដៅទៅលើការយកចិត្តទុកដាក់ហ្នឹងហើយទៅលើគាត់មានពេលខ្លះដោយសារតែគាត់អត់ត្រូវការ more attention អញ្ចឹងគឺយើងត្រូវទី1យើង eye contact ទៅគាត់ទី2 eye contact ហ្នឹងគឺមានន័យថាគឺយើងសង្កេតគាត់ always សង្កេតគាត់តាំងពី first until the end តែម្ដងអញ្ចឹងគឺសំខាន់ណាស់ការសង្កេតហើយនឹង attention ទៅលើគាត់ទី3បើសិនជាចូលលក្ខណៈធ្ងន់ធ្ងរអត់ហៅថាកាយលែងឡើងអ្នកទាំងអស់គ្នាគឺយើងតាក់ទងទៅខាង operation នៅខាងស្ថានភាពឬក៏ខាង agency ដែលគាត់ជាម្ចាស់ភ្ញៀវឲ្យគាត់មកជួបភ្ញៀវនឹងនិយាយមួយភ្ញៀវផ្ទាល់តែម្ដងនឹងឲ្យគាត់ personal ភ្ញៀវយកភ្ញៀវនឹងចេញពួកអីបើមិនដូច្នេះទុកភ្ញៀវនៅក្នុងនឹងទៀតដូចកើតក្នុងសាច់អញ្ចឹងគាត់នឹងធ្វើឲ្យភ្ញៀវដទៃទៀតអត់សប្បាយចិត្តដូចគាត់នឹងរងរឿងដូចគាត់អញ្ចឹងហ្នឹងអញ្ចឹងយើងជាជាងអត់សប្បាយចិត្តតែម្នាក់តែប្រសើរជាជាងអត់សប្បាយចិត្តជុំពិបាកនឹងភ្ញៀវគោចំនួន8នាក់ទៀតអញ្ចឹងណាចឹងយើងអាចឲ្យគាត់ like ឲ្យតាក់ទងទៅខាងក្រុមហ៊ុនអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់អ្នកទាំងអស់គ្នារៀនបានអ្វីខ្លះពីវីដេអូរបស់នាងខ្ញុំសូមជួយ comment នៅខាងក្រោមឲ្យនាងខ្ញុំដឹងផងហើយមួយទៀតអ្នកទាំងអស់គ្នាសូមជួយ follow page ហើយនឹងជួយ subscribe YouTube channel ផងណាដើម្បីលើកទឹកចិត្តនាងខ្ញុំឲ្យធ្វើវីដេអូបន្តទៀតអរគុណជួបគ្នានៅវីដេអូក្រោយថ្ងៃនេះខ្ញុំលើកយកប្រធានបទការពារភ្ញៀវគោ